លំអនកាយគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ុតជាស្មានមិនដល់ទេទុកចិត្តគេខ្លាំងពេកអ្នកនាងខាត់សុខឃីមចាញ់បោកលុយគេអស់រហូតទៅដល់$7,900,000ចាថាតើមូលហេតុអ្វីនោះបានជាត្រូវគេបោកឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកនាងខាត់សុខឃីមត្រូវបានមហាជនចាត់ទុកជាអ្នកសិល្បៈមួយរូបដែលមានជំនាញសិល្បៈជាច្រើនមិនថាសិល្បៈផ្នែកបុរាណឬសម័យឡើយដោយតារាស្រីរូបនេះធ្វើបានយ៉ាងស្ទាត់ជំនាញដោយសារតែសមត្ថភាពនិងទេពកោសល្យខ្ពស់លើទម្រង់សិល្បៈបែបនេះបានធ្វើឲ្យខាត់សុខឃីមឈរជើងយ៉ាងរឹងមាំលើវិថីសិល្បៈរាប់ឆ្នាំនិងបានក្លាយជារៀមច្បងសិល្បៈម្នាក់ដ៏គំរូទៀតផងនេះពេលថ្មីថ្មីនេះស្រាប់តែបង្កើតការភ្ញាក់ផ្អើលដល់រន្ធត់ចិត្តខ្លាំងចំពោះតារាចម្រៀងស្រីពហុជំនាញទាំងប្រពៃណីនិងសម័យអ្នកនាងខាត់សុខឃីមដោយបង្ហើបរឿងចាញ់បោកគេក្នុងមុខរបររកស៊ីត្រឹមតែមួយឆ្នាំសោះត្រូវគេបោកប្រាក់អស់ជាច្រើនសន្ធឹកសន្ធាប់គឺចំនួន$7,900,000ឯណោះខណៈຕົកធំទី1លោកឪពុកជាទីស្រឡាញ់ដែលជាអ្នកមានគុណតើបតែចែកឋានមិនទាន់បានប៉ុន្មានខែមុននោះនេះបើយងតាមសារយ៉ាងខ្លីបង្ហោះតាម Facebook របស់តារាចម្រៀងស្រីល្បីឈ្មោះរូបនេះដោយបានសរសេររៀបរាប់ថាមួយឆ្នាំ$7,900,000ស៊ីផុយនិងសារមួយទៀតថាយើងល្ងងបានគេបោកយើងបានសុទ្ធតែជាមេរៀននៅក្នុងសង្គមនេះពេលដឹងខ្លួនគឺសឹងតែជីវិតក៏លែងចង់រស់មួយរំពេចក៏មានអ្នកចូលសម្ដែងការសោកស្ដាយដល់តារាចម្រៀងស្រីពហុជំនាញរូបនេះជាហូហែខណៈក៏មានអ្នកសួរនាំចង់ដឹងហេតុផលផងដែរថាតើអ្នកនាងខាត់សុខឃីមរកស៊ីរបរអ្វីដែរបានជាត្រូវចាញ់បោកគេអស់ប្រាក់ច្រើនដល់ម្លឹងអ្នកខ្លះក៏សួរថាប្រហែលជាមុខរបររកស៊ីផ្នែកអចលនទ្រព្យទេដឹងទន្ទឹមនឹងនេះផងដែរអ្នកនាងខាត់សុខឃីមក៏បានប្រាំភ្នំពេញប៉ោះដោយមិនសុំបរិយាយរឿងរ៉ាវឲ្យចំចំពាក់ព័ន្ធនឹងការខាតបង់ប្រាក់យ៉ាងច្រើនសន្ធឹកសន្ធំនិងចាត់តុងជាការរងគ្រោះផ្ទួននោះយ៉ាងដូចនេះថានាងខ្ញុំសុំចិត្តបងមិនបរិយាយរឿងនោះថាជារឿងខាតបង់ដោយសារអ្វីឲ្យចំចំនោះទេតែនាងខ្ញុំក៏មិនលាក់លៀមចំពោះរឿងនេះដែរគឺថាជាការចាញ់បោកគេក្នុងមុខរបររកស៊ីតែមួយប៉ុណ្ណោះតែនាងខ្ញុំនឹងចាត់ទុកបទពិសោធន៍នេះជាមេរៀនជីវិតមួយសម្រាប់ខ្លួនឯងនឹងចង់ចែករំលែកដល់បងប្អូនខ្មែរយើងទាំងអស់គ្នាផងដែរថាមិនថាស្ថិតក្នុងកម្រិតរកស៊ីបែបណាទេប្រសិនបើមានការចូលរួមគ្នានោះគឺមិនត្រូវទុកចិត្តគេខ្លាំងពេកនោះឡើយដូចជារូបនាងខ្ញុំស្រាប់អញ្ចឹងមកពីការទុកចិត្តគេខ្លាំងពេកតើបធ្វើឲ្យរងគ្រោះដូចជាពេលនេះអញ្ចឹងចាពិតជាសោកស្ដាយនិងអាណិតដល់អ្នកនាងខាត់សុខីមែនទែនជួបទុកផ្ទួនផ្ទួនបន្ទាប់ពីលោកឪពុកទទួលមរណភាពពេលនេះមានរឿងរ៉ាវចាញ់បោកគេរហូតទៅដល់$7,900,000ឯណោះដែលនេះគឺជាចំនួនមួយយ៉ាងច្រើនសន្ធឹកសន្ធាប់ខ្លាំងមែនទែននេះដោយសារតែការទុកចិត្តគេខ្លាំងពេកដែលអ្នកនាងក៏បានផ្ដាំផ្ញើក៏ដូចជាចែករំលែងដល់បងប្អូនខ្មែរយើងរកស៊ីអ្វីក៏ដោយប្រសិនបើរួមគ្នាគួរតែកុំទុកចិត្តគេខ្លាំងពេកមនុស្សផ្សេងចិត្តផ្សេងមិនមែនចិត្តដូចយើងទាំងអស់គ្នានោះទេ
ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា